ខ្យល់កន្ត្រាក់លីលំនឹងដំណក់ទឹកភ្លៀងបានបំផ្លាញផ្ទះប្រជាពលរដ្ឋជាង60ខ្នងធ្វើឲ្យមនុស្សម្នាក់បានរងរបួសនៅខេត្តឧត្តរមានជ័យផ្ទះប្រជាពលរដ្ឋជាង60ខ្នងបានរងនៅការបាក់រលំខូចខាតនិងស្ត្រីម្នាក់បានរងរបួសដោយសារខ្យល់កន្ត្រាក់ទម្លាក់ដំណក់ទឹកភ្លៀងបោកបក់ចំទាំងរាត្រីស្ងប់ស្ងាត់តែខ្យល់កន្ត្រាក់ទាំងនោះមិនបានធ្វើឲ្យមនុស្សឬសត្វពាហនៈស្លាប់នោះឡើយ ហេតុការខ្យល់កន្ត្រាក់នោះបានកើតឡើងនៅចន្លោះម៉ោង8ទៅ9យប់ថ្ងៃ30មិនិលម្សិលមិញស្ថិតក្នុងភូមិចំនួន3ក្នុងឃុំបាក់អន្លូងស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យអភិបាលស្រុកត្រពាំងប្រាសាទលោកនៅសំដារ៉ារិទ្ធបានប្រាប់ឲ្យដឹងថាមានលំនៅឋានប្រជាពលរដ្ឋចំនួន61ខ្នងបានរងនឹងការបាក់រលំដោយសារខ្យល់កន្ត្រាក់បោកបក់ចំការពីយប់ថ្ងៃ30មិនិលផ្ទះទាំង61ខ្នងនោះ មានបីខ្នងបានរងនឹងការខូចខាតទាំងស្រុងធ្វើឲ្យស្ត្រីម្នាក់ឈ្មោះម៉ៅគឿនអាយុ43ឆ្នាំបានរងរបួសធ្ងន់ដោយសារផ្ទះរលំត្រូវលោកអភិបាលស្រុកបានបន្តថាផ្ទះទាំង61ខ្នងដែលរងនឹងការបំផ្លាញដោយខ្យល់បោកបក់ចំនោះស្ថិតនៅក្នុងភូមិចំនួន3គឺភូមិស្រែល 26ខ្នងភូមិទួលប្រសើរ26ខ្នងនិងភូមិសុកសេរីចំនួន15ខ្នងផ្ទះដែលរងនឹងការខូចខាត ដោយខ្នងផ្ទះខ្លះបានប៉ាងដំបូលប៉ាងជញ្ជាំងខ្លះទៀតបានវិចស្រុតនិងផ្ទះ3ខ្នងដែលរងនឹងការខូចខាតទាំងស្រុងនោះមានពីរខ្នងនៅភូមិស្រែល្អនិងមួយខ្នងទៀតនៅក្នុងភូមិសុកសេរីឃុំបាក់អន្លូងស្រុកប្រពាំងប្រាសាទនេះលោកបានបន្តឲ្យដឹងទៀតថានៅគ្រានេះលោកបានបញ្ជូនក្រុមការងារស្រុកឲ្យចុះទៅជួយធ្វើអន្តរាគមន៍ជួយដល់ប្រជាពលរដ្ឋរងគ្រោះទាំងនោះហើយដោយបានរៀបចំកន្លែងសម្រាប់ស្នាក់នៅជាម្ដងអាសន្នសិ
ាយខ្យល់កន្ត្រាក់នេះក្រៅពីបានបំផ្លាញផ្ទះប្រជាពលរដ្ឋជាង60ខ្នងខ្យល់នៅបានបំផ្លាញដំណាំកសិកម្មដើមឈើហូបផ្លែនិងព្រៃឈើមួយចំនួនផងនោះទៀតតែខ្យល់ក៏មិនបានឆក់យកជីវិតមនុស្សឬសត្វពាហនៈដូចជាគោក្របីជ្រូកមាន់ទានោះឡើយ។